តោះមួយមួយជាទីស្រឡាញ់អាទិត្យហ្នឹងគឺជារដូវកាលទី4ហើយដែលយើងបានចែកកាដូទៅបងប្អូនតែសារទី4នេះពូតបានចែកទីដោយសារពូម៉ៃម៉ៃទៅមើលទំនេរថ្ងៃហ្នឹងហើយហើយពូម៉ៃម៉ៃផ្ញើវីដេអូនេះទៅឲ្យបងប្រុសខាងលើហងបងប្រុសនេះចិត្តហាមពូម៉ៃម៉ៃដែរតែដោយសារពូម៉ៃម៉ៃ chat ទៅបងអូនអត់ដឹងមិនដែរ TikTok វាអត់លោតឲ្យថាយើងមិនដឹងមិនដែរនេះមិនដឹងខុសគោលការណ៍អីមួយឬក៏ប្អូនគាត់មិនទេអញ្ចឹងបើបានឃើញប្អូនកុំភ្លេចជួយប្រាប់គាត់ហងឲ្យយកកាដូពីខ្ញុំដោយសារដល់រដូវកាលទី4ដែលខ្ញុំត្រូវឲ្យកាដូគាត់ហ្នឹងមកដល់ឥឡូវបេះដូងគាត់បានដូចខាងលើនេះបាន 1K ជាងហើយហើយ view គាត់ក៏ឡើងគួរសមដែរជាង 10K view ហើយហើយបេះដូងបាន 1K ជាងអញ្ចឹងប្អូនឈ្នះកាដូពីពូម៉ៃម៉ៃឲ្យប្អូនខាងលើឃើញឬក៏ fan ពូម៉ៃម៉ៃបានស្គាល់ប្អូន ជួយប្រាប់ប្អូនឬក៏ឲ្យគាត់មកយកថ្ងៃអាទិត្យហ្នឹងមកណាព្រោះពូម៉ៃម៉ៃនៅចាំនៅហាងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលា bye bye.